សូមជូនរឿងអ្នកខ្លាំងមិនខ្ចីលាក់មុខនៅក្នុងទីក្រុងដែលមានភាពស្ងប់ស្ងាត់មួយមានស្ដេចមួយអង្គដែលជាស្ដេចដែលប្រកបទៅដោយគុណធម៌ចំពោះប្រជារាស្ត្រហើយប្រជារាស្ត្រក៏រស់នៅយ៉ាងមានសេចក្តីសុខថ្ងៃមួយនៅក្នុងព្រៃជ្រៅមួយមានក្មេងប្រុសម្នាក់បានដើរលេងនៅក្នុងព្រៃតែម្នាក់ឯងគេក៏បានដើរទៅដល់រូងភ្នំមួយដោយឃើញរូងភ្នំនោះមានរូងរាងស្រស់ស្អាតគេក៏បានចូលទៅមើលហើយបានដករុក្ខជាតិដែលបានដុះជិតពីមុខរូងភ្នំនោះដោយគេមិនបានដឹងទេថារុក្ខជាតិទាំងនេះជាមុនអាគមបិទមុខរូងភ្នំដើម្បីឃុំមនុស្សកញ្ជ្រោមនោះទេហើយរូងភ្នំនោះគឺជាកន្លែងដែលមានកញ្ជ្រោមមួយដែលចេះយុទ្ធសិលខ្លាំងពូកែកំពុងតែរស់នៅកញ្ជ្រោងនោះក៏បានឈុំក្លិនមនុស្សហើយគេក៏មានចិត្តចង់ស្រូបព្រលឹងក្មេងប្រុសនោះដើម្បីឲ្យកម្លាំងធាតុរបស់គេខ្លាំងពូកែជាងមុនហើយគេក៏ចេញមកបំរុងនឹងសម្លាប់ក្មេងប្រុសម្នាក់នោះទៅហើយតែក៏ត្រូវបានបងប្រុសរបស់ក្មេងនោះមករុញក្មេងប្រុសនោះចេញពីសត្វកញ្ជ្រោងនោះហើយក៏ធ្វើឲ្យក្មេងប្រុសម្នាក់នោះបានសន្លប់បាត់ទៅហើយរទ្ធីដែលជាបងប្រុសរបស់ក្មេងប្រុសឈ្មោះសុវណ្ណក៏បានបំរុងនឹងមនុស្សកញ្ជ្រោយនោះវាយប្រហារទៅហើយក៏ស្រាប់តែមានទេវតាមួយអង្គបានចុះមកដើម្បីបង្ក្រាបកញ្ជ្រោយនោះហើយទេវតាក៏បានធ្វើឲ្យកញ្ជ្រោយនោះរត់ហុយដីបាត់ទៅរទ្ធីក៏បានឃើញហេតុការណ៍ទាំងអស់ទេវតាក៏មិនចង់ឲ្យគេដឹងពីវត្តមានរបស់ទ្រង់នៅលើផែនដីទ្រង់ក៏បានប្រើយុទ្ធសិលដើម្បីឲ្យរទ្ធីភ្លេចពីហេតុការណ៍ដែលបានកើតឡើងទាំងនេះប៉ុន្តែទ្រង់មិនដឹងទេថាទ្រង់បានច្រឡំបន្ថែមនៅកម្លាំងយុទ្ធសិលឲ្យទៅរទ្ធីនោះទេហើយយូរទៅរទ្ធីក៏ដឹងថាខ្លួនចែកយុទ្ធសិលរទ្ធីក៏បានបង្ហាញអំពីយុទ្ធសិលរបស់ខ្លួនឲ្យគេដឹងថាខ្លួនជាអ្នកចែកយុទ្ធសិលសឹងតែពេញស្រុកទៅហើយប៉ុន្តែឪពុករបស់រទ្ធីដែលជាសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនជាងគេនៅក្នុងស្រុកក៏បាននិយាយប្រាប់ទៅកូនរបស់គាត់រទ្ធីពុកមិនចង់ឃើញកូនបែបនេះទេពីមុនកូនជាកូនល្អនិងស្ដាប់បង្គាប់ណាស់តែឥឡូវកូនបែរជាមួយថ្ងៃដើរបង្ហាញគេពីយុទ្ធសិលដើម្បីចង់ឲ្យគេដឹងថាខ្លួនខ្លាំងពូកែទៅវិញបាទពុកកុំបារម្ភពេកអីបើមិនយុទ្ធសិលហើយមិនបង្ហាញគេគឺដូចជាមិនសមទេពុកណាមួយកូនគ្រាន់តែលេងកំសាន្តផងទេកូនមិនបានយកទៅធ្វើបាបនរណាម្នាក់ទេមែនហើយពុកបងប្រុសគាត់មិនបានទៅធ្វើបាបនរណាម្នាក់ទេគាត់មានតែប្រើយុទ្ធសាស្ត្រនេះទៅជួយគេទៅវិញទេតែពុកបារម្ភខ្លាចមានអ្នកចំណែននឹងឯងហើយគេចង់ធ្វើបាបឯងបើឯងមិនស្ដាប់តាមពុកទៅហើយពុកក៏មិនដឹងធ្វើយ៉ាងម៉េចដែរតែពុកចង់ប្រាប់ឯងថាបើអ្នកខ្លាំងពិតប្រាកដគេមិនចេញមុខដូចជាឯងនោះទេថ្ងៃមួយរឿងនេះក៏ដឹងទៅដល់ព្រះរាជាហើយព្រះរាជាក៏បានហៅរទ្ធីឲ្យទៅចូលគាល់ដើម្បីដាក់រាជបញ្ជាឲ្យរទ្ធីទៅបង្ក្រាបនិងចាប់ខ្លាឃ្មុំយក្សមួយក្បាលនៅព្រំប្រទល់ភាគខាងជើងរទ្ធីក៏បានធ្វើតាមរាជបញ្ជារបស់ព្រះអង្គនៅពេលដែលទៅដល់
រិទ្ធីក៏បានប្រើយុទ្ធេសិលធ្វើឲ្យខ្លួនឯងពង្រីកខ្លួនឲ្យធំពេញខ្លាឃ្មុំយក្សនោះដើម្បីប្រយុទ្ធតតាំងជាមួយនឹងសត្វខ្លាឃ្មុំយក្សនោះនៅពេលដែលប្រយុទ្ធឈ្នះហើយរិទ្ធីក៏បានត្រឡប់មករាជវាំងវិញដើម្បីចូលគាល់ព្រះអង្គប៉ុន្តែព្រះអង្គបែរជាឲ្យសេនាចាប់ខ្លួនរិទ្ធីទៅឃុំទុកដើម្បីរងចាំថ្ងៃកាត់ទោសប្រហារជីវិតក៏ព្រោះតែរិទ្ធីបានធ្វើខុសពីរាជបញ្ជារបស់ព្រះអង្គដោយសារតែព្រះអង្គបានដាក់រាជបញ្ជាឲ្យរិទ្ធីចាប់ខ្លាឃ្មុំយក្សនោះមិនមែនឲ្យសម្លាប់ខ្លាឃ្មុំយក្សនោះទេដែលការពិតទៅទាំងនេះគឺជាការចាក់រុកពីសំណាក់ព្រះរាជគ្រូដែលជាមនុស្សកញ្ច្រោងប្រែក្រឡានោះទេរិទ្ធីក៏បានដឹងពីល្បិចនេះដែរតែគេនៅតែចង់ធ្វើដើម្បីបានគុណសម្បត្តិព្រោះគេគិតថាល្បិចប៉ុណ្ណិនមិនអាចធ្វើអីគេបាននោះទេរិទ្ធីក៏បំរុងនឹងប្រើយុទ្ធសិលដើម្បីបំបាំងកាយដើម្បីចាកចេញពីរាជវាំងទៅហើយតែក៏ត្រូវបានរាជគ្រូដើរទៅជិតហើយក៏បានយកដៃទៅប៉ះរិទ្ធីហើយបានស្រូបយកយុទ្ធសិលពីរិទ្ធីធ្វើឲ្យរិទ្ធីប្រើយុទ្ធសិលមិនបានទៀតយើងបានធ្វើឲ្យឯងប្រើយុទ្ធសិលឡើងបានហើយចាំមើលឯងចង់រត់ទៅណានៅពេលដែលឯងស្លាប់ទៅរាងកាយរបស់ឯងយើងនឹងយកមកប្រើធ្វើជារាងកាយគោរបស់យើង ទេវតាក៏បានទតមើលនៅពេលដែលរិទ្ធីកំពុងប្រយុទ្ធគ្នាជាមួយនឹងខ្លាឃ្មុំយក្ស ខ្លាឃ្មុំពន្ធឯងនឹងយើងផោមក៏ងាប់ដែរវើយសាក់ញ៉ាំរិនទាជើងចាក់មួយតែមើល ក្បាច់គុណពន្ធនេះមិនអាចធ្វើអ្វីយើងបានទេ រិទ្ធីក៏គិតថាខ្លាឃ្មុំប៉ុននឹងស៊ីផុយហើយមានគីឡូអីໄວឆ្នេរយ៉ាងតៃនៅពេលឃើញសត្រូវមានគ្នាច្រើនរិទ្ធីក៏បានប្រើយុទ្ធសិលខ្លាំងៗបន្ថែមទៀតងាប់ទូអញចង្រៃ អាអ្នកខ្លាំងមិនខ្ចីលាក់មុខអើយ ពួកគេក៏បានឆ្លោះគ្នាមួយផ្លែនមើលទៅមាត់ជីបអត់មិនដឹងជានិយាយអ្វីទេប្រហែលជាជេរម៉ែគ្នាផងក៏មិនដឹង ងាប់ទូអញចង្រៃ នៅពេលដឹងថារិទ្ធីប្រកាសជាចាញ់ក៏ល្បិចរបស់វិស័យកាញ់ជ្រូងហើយទ្រុំក៏បានយាងចូលទៅកាន់ឋានមនុស្ស បន្ទាប់មកក៏ដល់ថ្ងៃប្រហារជីវិតឪពុករបស់រិទ្ធីក៏បានមកមើលកូនប្រុសរបស់គាត់ហើយគាត់ក៏បាននិយាយទៅកាន់រិទ្ធីថា រិទ្ធីពុកបានប្រាប់កូនហើយមិនបានជាកូនមិនស្ដាប់កូនត្រូវចាំសមត្ថភាពកាន់តែខ្លាំង
ទំនួលខុសត្រូវគឺកាន់តែខ្ពស់ហើយពុកប្រាប់ហើយថាគុំចង់អួតអាងថាខ្លួនជាអ្នកខ្លាំងព្រោះវាអាចនាំទុកដល់ខ្លួនឯងទៅវិញទេ សុំទោសផងពុកខ្ញុំដឹងកំហុសហើយនេះមកពីខ្ញុំមានអំនួតជាមួយនឹងសមត្ថភាពដែលខ្ញុំមានមិនចេះលះបង់ដោយសារតែចង់ឲ្យគេសរសើរថាលួយតែតាមពិតមិនប្រកាសថាគេចង់ឃើញយើងល្អជាងគេនោះទេ នៅពេលដែលចិត្តដល់ពេលត្រូវប្រហារជីវិតហើយស្រាប់តែទេវតាបានយាងចរយាត្រាមកដល់ឋានលោកាដោយយាងមកតែអង្គឯងឯកាមកក្នុងនាមជាទេវតាមកជួយសង្គ្រោះមនុស្សលោកឲ្យរួចផុតពីរឿងអយុត្តិធម៌ទាំងឡាយណាឲ្យមកជាភាពត្រឹមត្រូវឡើងវិញកុំឲ្យបងប្អូនអ្នកទស្សនាចាំមើលយ៉ាងទំនេរដើម្បីឲ្យបងប្អូនបានទស្សនាហើយតែមិនឲ្យសោយខ្លាំងពេករហូតដល់ថ្នាក់ជ្រុះធ្មេញអញ្ចឹងក៏សូមទស្សនានៅសាច់រឿងពេញបន្តទៅទៀតចូលណាបងប្អូនអ៊ំពូមីងទេវតាក៏បានប្រាយុទ្ធសិលធ្វើឲ្យរាជគ្រូនោះចេញរូបរាងដើមមកវិញជាកមនុស្សកាញ់ជ្រុងដែលកាយសាហាយហើយទេវតាក៏បានធ្វើឲ្យមនុស្សកាញ់ជ្រុងនោះរលាយខ្លួនបាត់ទៅហើយទ្រង់ក៏បានប្រាប់ទៅកាន់ព្រះអង្គនិងប្រជារាស្ត្រទាំងឡាយថា ការពិតទៅមនុស្សកញ្ជ្រោងនេះគឺជាព្រលឹងសត្វកញ្ជ្រោងមួយទេតែដោយសារតែកម្លាំងចិត្តដែលចង់ក្លាយទៅជាមនុស្សខ្លាំងពេកដោយការខិតខំប្រឹងប្រែងតាំងសិលផងក៏ធ្វើឲ្យយើងជាទេវតារំភើបព្រះតីជាពន្ពេកក៏បានប្រើយុទ្ធសិលឲ្យគេបានចូលទៅក្នុងខ្លួនសត្វកញ្ជ្រោងដែលកាយសាហាវមួយហើយគេក៏បានប្រឹងប្រែងតាំងសិលបន្តទៀតរហូតដល់គេក្លាយទៅជារូបរាងមនុស្សកញ្ជ្រោងបែបនេះតែយូរទៅគេក៏កើតមានចិត្តលោភលន់ចង់ក្លាយជាមនុស្សឲ្យឆាប់រហ័សគេក៏បានរៀនមុនអាគមខ្មៅទៀតហើយនៅពេលដែលគេបានស្រូបប្រឡងកូនក្មេងម្នាក់នោះម្លាំងធាតុរបស់គេក៏កាន់តែកើនឡើងតែដោយសារតែបានឃើញរទ្ធីមានយុទ្ធសិលដែលយើងបានច្រឡំធ្វើឲ្យរទ្ធីមានយុទ្ធសិលគេក៏មានគំនិតចង់ធ្វើឲ្យរទ្ធីស្លាប់នោះគេនឹងបានយករាងកាយរបស់រទ្ធីមកធ្វើជារាងកាយគោរបស់គេទើបគេប្រែល្បិចចាស់រូបព្រះអង្គឲ្យដាក់ទោសទៅលើរទ្ធីអញ្ចឹងព្រះអង្គគួរតែលើកលែងទោសឲ្យរទ្ធីហើយ បបិទ្ធទេវតាដ៏ចម្រើនយើងបានលើកលែងទោសឲ្យរិទ្ធីហើយណាមួយក៏ជីកំហុសយើងដែរគ្រាន់តែរឿងប៉ុណ្ណេះយើងក៏ដាក់ទោសរិទ្ធីធ្ងន់ធ្ងរយ៉ាងនេះ ក្រាបទូលព្រះអង្គមិនមែនជាកំហុសព្រះអង្គទេព្រះអង្គក៏ត្រូវបិសាចនោះសណ្ដំដែរទេ តាមពិតរឿងទាំងអស់កើតឡើងដោយសារកំហុសរបស់ទេវតាទាំងអស់សោះ មែនហើយការពិតគឺចឹងទេ លើលោកនេះគ្មានអ្នកណាដែលគ្មានកំហុសនោះទេហើយយើងជាទេវតាមានកំហុសបន្តិចសោះក៏គួរតែយោគយល់ខ្លះទេ ពួកទូលបង្គំនិយាយលេងទេសូមទេវតាគង់ប្រកាន់នឹងពួកទូលបង្គំអី ព្រះអង្គគង់ប្រកែប្រកាន់អី បានហើយយើងបានកំចាត់គ្រោះភ័យជូនដល់មនុស្សលោករួចរាល់ហើយចឹងយើងយាងទៅវិញហើយ នៅពេលដែលរឿងរ៉ាវប្រែមកជាល្អវិញហើយទេវតាក៏បានធ្វើដំណើរយាងទៅវិញហើយប្រជារាស្ត្រក៏បានរស់នៅយ៉ាងសុខសាន្តជាធម្មតាវិញដែរ អត្ថន័យនៃរឿងមួយនេះបានធ្វើឲ្យយើងបានយកគំនិតល្អៗមួយចំនួនយកមកគិតពិចារណាកុំធ្វើជាមនុស្សដែលចង់អួតអាងគេពេកកុំមានអំនួតចំពោះសមត្ថភាពរបស់ខ្លួនពេកព្រោះវាអាចនាំមកនៅបញ្ហាទៅថ្ងៃក្រោយទៀតកុំមើលងាយសមត្ថភាពអ្នកដទៃថាគេខ្លាំងមិនដល់ខ្លួនសមត្ថភាពកាន់តែខ្លាំងមានទំនួលខុសត្រូវកាន់តែខ្លាំងមុននឹងធ្វើអ្វីមួយត្រូវគិតឲ្យបានច្បាស់លាស់ជាមុនសិន អ
ออกคุณสำหรับการตามดันเทศนาระบอดบองโบนกុំភ្លេចជួយចុច like និង subscribe Channel YouTube របស់ខ្ញុំបាទម្នាក់មួយផងណា សូមអរគុណ